ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាព្រះនាងតូចនរោត្តមចេណាសម្ដែងពីព្រះតីបែបនេះក្រោយទទួលដំណឹងដល់សោកសៅសម្ដែងក្រុមព្រះនរោត្តមរណឫទ្ធសម្ដែងយាងចូលទីវង្គតចាជាការពិតណាស់ដែលដំណឹងមួយកាលពីព្រឹកមិញនេះធ្វើឲ្យមហាជនខ្មែរជាច្រើនរន្ធត់ចិត្តនិងសោកសៅជាខ្លាំងក្រោយដឹងដំណឹងថាសម្ដេចក្រមព្រះនរោត្តមរណឫទ្ធសម្ដេចយាងចូលទីវង្គតក្នុងព្រះជន្ម77ព្រះវស្សានៅប្រទេសបារាំងជាទីដែលព្រះអង្គបានគង់ប្រថាប់ព្យាបាលព្រះរោគនៅម៉ោង 9:40 នាទីបារាំងត្រូវនឹងម៉ោង 3:40 នាទីកម្ពុជានេះបើយោងតាមរយៈប្រភពពីឯកឧត្តមខៀវកញ្ញរិទ្ធទទួលបានព័ត៌មានពីឯកឧត្តមអ៊ុំដារាវុធបានបញ្ជាក់ឲ្យដឹងនៅព្រឹកនេះដោយឡែកទៀតសោតសូមរំលឹកថាសម្ដេចក្រមព្រះនរោត្តមរណឫទ្ធបានប្រសូតនៅថ្ងៃទី2ខែមករាគ្រិស្តសករាជ1944ដែលជាអ្នកនយោបាយកម្ពុជាជាព្រះរាជបុត្រទី2របស់ព្រះបាទនរោត្តមសីហនុនិងត្រូវជាព្រះរាមនៃព្រះមហាក្សត្រកម្ពុជាបច្ចុប្បន្នគឺព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងនោះសម្ដេចក្រមព្រះនរោត្តមរណឫទ្ធគឺជាប្រធានគណៈបរាជានិយមឈ្មោះថាគណៈបហ៊ុនសិមប៉ៃដោយបានជាប់ឆ្នោតខ្លាយជានាយករដ្ឋមន្ត្រីទី1នៃកម្ពុជាពីឆ្នាំ1993រហូតដល់ឆ្នាំ1997ហើយបន្ទាប់មកក៏បានខ្លាយជាព្រះប្រធានរដ្ឋសភាចន្លោះឆ្នាំ1998ដល់ឆ្នាំ2006មកម្ល៉េះដែលដំណឹងមួយនេះធ្វើឲ្យកម្ពុជាបាត់បង់នៅបញ្ញវន្តដល់ឆ្នាំមួយអង្គនិងជាការបាត់បង់នៅអ្នកនយោបាយជើងចាស់មួយរូបរបស់កម្ពុជាផងដែរក្រោយទទួលបានដំណឹងដល់សោកសៅសម្ដេចក្រមព្រះនរោត្តមរណឫទ្ធសម្ដេចយាងចូលទីវង្គតស្រាប់តែព្រះនាងតូចនរោត្តមចេណាសម្ដែងពីព្រះតីត្រង់បែបនេះថាខ្ញុំម្ចាស់ស្លុតរន្ធត់រំជួលចិត្តជាពន់ពេកចំពោះការយាងសោយព្រះទីវង្គតរបស់សម្ដេចតាក្រមព្រះនរោត្តមរណឫទ្ធព្រះប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនាថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021នាវេលាម៉ោង 4:40 នាទីព្រឹកត្រូវនឹងម៉ោង 3:40 នាទីរសៀលម៉ោងនៅភ្នំពេញក្នុងព្រះជន្ម77ព្រះវស្សានៅប្រទេសបារាំងក្នុងពេលដែលព្រះអង្គកំពុងប្រថាប់ព្យាបាលព្រះរោគខ្ញុំម្ចាស់និងសមាជិកសមាជិកានៃក្រុមហ៊ុន NCJMP Studio សូមបួងសួងដល់ដួងព្រះវិញ្ញាណខន្ធសម្ដេចតាក្រុមព្រះសម្ដេចយាងទៅកាន់បរមសុខឋានកំបីឃ្លៀងឃ្លាតឡើយចា៎ហើយអត្ថបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា